ករដ្ឋនីក្នុងពេញសូមណែនាំសារធាតុចម្រាញ់ពីស៊ីលអេសិននិងផ្កាកុលាបដ៏ប្រណិតនៅក្នុងលេខសុសថៃថ្មីជួយឲ្យស្បែកក្រអូបមាត់រលោងគួរឲ្យចង់ស្ទាបអង្អែលរំជួលអារម្មណ៍